ឡូវនេះលោកអ្នកកំពុងតែស្ដាប់សៀវភៅដែលមានចំណងជើងថាសិស្សដ៏ពិតរបស់ព្រះយេស៊ូវសៀវភៅសំឡេងនេះអានដោយលោកគ្រូចិនជុននៅស្ទូឌីយោ New Song ការថតជាសំឡេងនៃសៀវភៅនេះរក្សាសិទ្ធិគ្រប់បែបយ៉ាងដោយលោកគ្រូ William McDonald និងផលិតដោយសកម្មភាពកម្ពុជាលោកអ្នកអាចជាវឬទាញយកដោយឥតគិតថ្លៃនៅគេហទំព័រ cambodianchristianresources.com/truedisciple10 បបកថាសិភៅនេះកើតចេញពីការខិតខំប្រឹងប្រែងយ៉ាងយកចិត្តទុកដាក់ដើម្បីស្រង់យកនូវគោលការណ៍សំខាន់សំខាន់នៃភាពជាសិស្សរបស់ព្រះយេស៊ូវគ្រីស្ទតាមកាន់គម្ពីរសញ្ញាថ្មីប្រហែលជាមានអ្នកខ្លះបានឃើញពីគោលការណ៍ទាំងនេះនៅក្នុងព្រះបន្ទូលជាយូរឆ្នាំមកហើយប៉ុន្តែទោះជាយ៉ាងនេះក្តីយើងខ្ញុំសន្និដ្ឋានថាគោលការណ៍ទាំងនេះហាក់ដូចជាខ្លាំងក្លាហើយពិបាកអនុវត្តនៅយុគសម័យដ៏ស្មុគស្មាញដែលយើងកំពុងរស់នៅសពថ្ងៃនេះហេតុដូច្នេះហើយបានជាយើងខ្ញុំមិនរវល់រវល់នឹងព្រះបន្ទូលរបស់ទ្រង់ក្រោយមកយើងខ្ញុំក៏បានជួបយុវជនជាអ្នកជឿមួយក្រុមដែលបានបដិញ្ញាចិត្តរស់នៅតាមលក្ខខណ្ឌនៃភាពជាសិស្សរបស់ព្រះសង្គ្រោះដោយសារពួកគេជឿថាលក្ខខណ្ឌទាំងនោះមិនគ្រាន់តែមានប្រយោជន៍យ៉ាងក្រៃលែងដល់យើងប៉ុណ្ណោះនោះទេប៉ុន្តែវាថែមទាំងជាផ្លូវតែមួយគត់ដែលយើងអាចផ្សាយដំណឹងល្អដល់មនុស្សលោកទាំងអស់បានយើងខ្ញុំទទួលស្គាល់ថាយើងខ្ញុំអាចនិពន្ធសៀវភៅនេះបានដោយសារតែមានយុវជនទាំងនោះជាជំនួយតាមរយៈគំរូដ៏រស់រវើករបស់ពួកគេតាក់ទងនឹងសេចក្តីពិតដែលមានបញ្ជាក់នៅក្នុងសៀវភៅនេះទោះបើសេចក្តីពិតទាំងនេះខ្ពស់ហួសពីបទពិសោធន៍ផ្ទាល់ខ្លួនរបស់យើងខ្ញុំក៏ដោយក៏យើងខ្ញុំនៅតែចង់បង្រៀនសេចក្តីពិតទាំងនេះទុកដូចជាអ្វីដែលយើងខ្ញុំចង់ប្រព្រឹត្តតាមដែរលោក William McDonald សេចក្តីផ្ដើមផ្លូវដែលមនុស្សអាចឈានទៅដល់ភាពជាគ្រីស្ទបរិស័ទដ៏ពិតបានចាប់ផ្ដើមនៅពេលដែលមនុស្សម្នាក់នោះកើតជាថ្មីផ្លូវនោះអាចចាប់ផ្ដើមបាននៅពេលដែលបុគ្គលម្នាក់បានប្រព្រឹត្តការដូចខាងក្រោមនៅពេលដែលគាត់ទទួលស្គាល់ថាខ្លួនមានបាបបានវង្វេងបាត់ខ្វាក់ងងឹតសូន្យសងហើយនៅអាក្រាតចំពោះព្រះជាម្ចាស់នៅពេលដែលគាត់បានទទួលស្គាល់ថាគាត់មិនអាចសង្គ្រោះខ្លួនឯងដោយសារចរិតល្អឬអំពើល្អរបស់គាត់បានឡើយនៅពេលដែលគាត់ជឿថាព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទបានសុគតជំនួសគាត់នៅលើឈើឆ្កាងនៅពេលដែលគាត់បានសម្រេចចិត្តយ៉ាងច្បាស់លាស់ដោយជឿថាព្រះយេស៊ូវគ្រីស្ទពិតជាព្រះអង្គម្ចាស់ហើយជាព្រះអង្គសង្គ្រោះតែមួយអង្គគត់របស់គាត់ព្រឹត្តិការណ៍ទាំងប៉ុន្មានមុននេះគឺជារបៀបដែលមនុស្សម្នាក់អាចក្លាយទៅជាគ្រីស្ទបរិស័ទការបញ្ជាក់សេចក្តីទាំងនេះជាមុនគឺជាការសំខាន់ណាស់ពីព្រោះមនុស្សជាច្រើនគិតថាការក្លាយជាគ្រីស្ទបរិស័ទគឺគ្រាន់តែអាស្រ័យទៅលើការរស់នៅតាមបែបជាគ្រីស្ទបរិស័ទប៉ុណ្ណោះប៉ុន្តែតាមពិតមិនដូច្នោះទេជាដំបូងលោកអ្នកត្រូវតែក្លាយជាគ្រីស្ទបរិស័ទជាមុនសិនមុននឹងលោកអ្នកអាចរស់នៅបែបជាគ្រីស្ទបរិស័ទបានជីវិតនៃភាពជាសិស្សដែលបានរៀបរាប់ជូនក្នុងទំព័របន្តបន្ទាប់គឺជាជីវិតអធិធម្មជាតិមួយយើងគ្មានអំណាចអាចរស់នៅបែបនោះដោយខ្លួនយើងផ្ទាល់បានទេយើងត្រូវការអំណាចដែលមកពីព្រះជាម្ចាស់មានតែនៅពេលដែលយើងបានកើតជាថ្មីប៉ុណ្ណោះទើបអាចឲ្យយើងទទួលអំណាចហើយរស់នៅស្របតាមសេចក្តីបង្រៀនរបស់ព្រះយេស៊ូវបានមុននឹងលោកអ្នកអានបន្តទៅមុខទៀតសូមសួរខ្លួនឯងជាមុនសិនថាតើខ្ញុំបានកើតជាថ្មីហើយឬនៅតើខ្ញុំបានក្លាយជាបុត្រាបុត្រីរបស់ព្រះជាម្ចាស់ដោយសារសេចក្តីជំនឿនៅក្នុងព្រះអង្គម្ចាស់យេស៊ូវហើយឬនៅប្រសិនបើលោកអ្នកមិនទាន់ទេចូលទទួលទ្រង់ធ្វើជាព្រះអង្គម្ចាស់និងជាព្រះអង្គសង្គ្រោះរបស់លោកអ្នកឥឡូវនេះចុះបន្ទាប់មកបដិញ្ញាចិត្តនឹងស្ដាប់បង្គាប់ទ្រង់នៅគ្រប់ការទាំងអស់ដែលទ្រង់បានបង្គាប់អញ្ជើញមកទោះបីជាការនោះទាមទារឲ្យលោកអ្នកលះបង់យ៉ាងណាក៏ដោយជំពូកទី1លក្ខខណ្ឌនៃភាពជាសិស្សភាពជាគ្រីស្ទបរិស័ទដ៏ពិតគឺជាការបដូរផ្ដាច់ចំពោះព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទយ៉ាងអស់ពីកាយពីចិត្តព្រះអង្គសង្គ្រោះមិនមែនរកអស់បរិសុទ្ធស្ត្រីទាំងឡាយណាដែលនឹងថ្វាយពេលទំនេរនៃពេលល្ងាចរបស់ពួកគេឬក៏ថ្ងៃចុងសប្តាហ៍របស់ពួកគេឬក៏អំឡុងឆ្នាំនៃការចូលនិវត្តន៍របស់ពួកគេនោះទេ
តែទ្រង់ស្វែងរកអស់អ្នកទាំងឡាយណាដែលនឹងយកទ្រង់ជាអធិភាពចម្បងនៅក្នុងជីវិតរបស់ពួកគេវិញសពថ្ងៃនេះទ្រង់នៅតែបន្តស្វែងរកដូចកាលដែលទ្រង់ធ្លាប់បានស្វែងរកជាយូរមកហើយនោះដែរទ្រង់មិនមែនរកហ្វូងមនុស្សដែលអណ្ដែតត្រសែតឥតគោលដៅនៅក្នុងការដើរតាមកន្លងរបស់ទ្រង់នោះទេប៉ុន្តែទ្រង់រកអស់បុគ្គលទាំងឡាយណាដែលមានភក្តីភាពជាអមតៈចំពោះទ្រង់ហើយភក្តីភាពនោះកើតមានឡើងនៅពេលដែលបុគ្គលទាំងនោះទទួលស្គាល់ថាទ្រង់សព្វប្រតិចំពោះអ្នកទាំងឡាយណាដែលបានត្រៀមខ្លួនដើម្បីដើរតាមកន្លងនៃការលះកាត់ចិត្តខ្លួនឯងកន្លងនោះទ្រង់បានដើរមុនពួកគេរួចជាស្រេចហើយលោក H.A. Evan Hopkins ការឆ្លើយតបដ៏ត្រឹមត្រូវទៅនឹងយ៉ាញ់បូជារបស់ព្រះគ្រីស្ទនៅលើភ្នំលូលាក្បាលមានតែមួយគត់គឺយើងត្រូវចុះចូលចំពោះព្រះគ្រីស្ទទាំងស្រុងដោយឥតលក្ខខណ្ឌការថ្វាយព្រលឹងជីវិតនិងគ្រប់ទាំងអស់របស់យើងដល់ព្រះជាម្ចាស់គឺជាផ្លូវតែមួយគត់ដែលយើងអាចឆ្លើយតបចំពោះសេចក្តីស្រឡាញ់ដ៏អស្ចារ្យក្រៃលែងរបស់ទ្រង់បានព្រះអង្គម្ចាស់យេស៊ូវបានទាមទារយ៉ាងតឹងរ៉ឹងលើពួកអ្នកដែលនឹងក្លាយទៅជាសិស្សរបស់ទ្រង់ប៉ុន្តែមនុស្សគ្រប់គ្នាក្នុងសម័យដ៏ហ៊ឺហានាពេលបច្ចុប្បន្ននេះស្ទើរតែមើលរំលងលើការទាមទារទាំងអស់នោះបាត់ទៅហើយជារឿយៗយើងច្រឡំដោយស្មានថាការធ្វើជាគ្រីស្ទបរិស័ទគឺដូចជាការរត់គេចពីស្ថាននរកហើយធានាថានឹងបានទៅស្ថានសួគ៌លើសពីនេះទៅទៀតយើងគិតថាគ្រីស្ទបរិស័ទមានសិទ្ធិធ្វើអ្វីៗគ្រប់យ៉ាងតាមចិត្តដើម្បីធ្វើឲ្យជីវិតសប្បាយរីករាយយើងបានដឹងហើយថាមានខកំពីតឹងរឹងមួយចំនួនស្ដីពីភាពជាសិស្សនៅក្នុងព្រះគម្ពីរប៉ុន្តែយើងមានការលំបាកណាស់ក្នុងការធ្វើឲ្យខកំពីទាំងនោះស្របទៅនឹងគំនិតរបស់យើងដែលគិតថាជីវិតជាគ្រីស្ទបរិស័ទគួរមានលក្ខណៈល្អបែបនេះឬបែបនោះយើងព្រមទទួលការពិតដែលថាពួកទាហានហ៊ានបដូរជីវិតរបស់ពួកគេដោយបុព្វហេតុស្នេហាជាតិហើយយើងមិនគិតថាវាជារឿងចម្លែកនោះទេដែលពួកអ្នកកាន់លទ្ធិកុម្មុយនីសឬពួកអ្នកកាន់សាសនាអ៊ីស្លាមហ៊ានបដូរជីវិតរបស់ពួកគេដោយសារហេតុផលនយោបាយឬសាសនារបស់ពួកគេនោះប៉ុន្តែបើថាជីវិតគ្រីស្ទបរិស័ទត្រូវតែទទួលរងនូវភាពវេទនានោះស្ដាប់ទៅហាក់បីដូចជាមិនទំនងហើយពិបាកនឹងយល់ទោះបើយ៉ាងនោះក្តីព្រះបន្ទូលរបស់ព្រះអង្គម្ចាស់យេស៊ូវបានបញ្ជាក់យ៉ាងច្បាស់លាស់ហើយពីលក្ខណ៍នៃភាពជាសិស្សរបស់ទ្រង់វាមិនគួរនឹងពិបាកយល់សោះប្រសិនបើយើងព្រមទទួលស្គាល់នៅអត្តន័យជាក់ស្ដែងនៃខគម្ពីរទាំងនោះខាងក្រោមនេះគឺជាលក្ខណ៍នៃភាពជាសិស្សដូចដែលព្រះអង្គសង្គ្រោះរបស់មនុស្សលោកបានចែងទុកមកសិស្សដ៏ពិតមានសេចក្តីស្រឡាញ់ដ៏ធំក្រៃលែងចំពោះព្រះយេស៊ូវគ្រីស្ទបើអ្នកណាមកឯខ្ញុំដោយមិនស្អប់ឪពុកម្ដាយប្រពន្ធកូនបងប្អូនប្រុសស្រីនិងសូម្បីតែជីវិតរបស់ខ្លួនទេអ្នកនោះមិនអាចធ្វើជាសិស្សរបស់ខ្ញុំបានឡើយលូកាជំពូក14ខ26ដកស្រង់ចេញពីព្រះគម្ពីរជាភាសាខ្មែរបច្ចុប្បន្ននេះមិនមែនមានន័យថាយើងត្រូវតែមានសម្អប់ឬបំណងអាក្រក់ចំពោះញាតិសន្តានរបស់យើងនោះទេប៉ុន្តែមានន័យថាសេចក្តីស្រឡាញ់របស់យើងចំពោះព្រះគ្រីស្ទគឺធំក្រៃលែងហើយសេចក្តីស្រឡាញ់ចំពោះញាតិសន្តានមិនអាចប្រៀបស្មើនឹងសេចក្តីស្រឡាញ់ដែលយើងមានចំពោះទ្រង់បានឡើយតាមពិតឃ្លាដែលពិបាកជាងគេនៅក្នុងខគម្ពីរនេះគឺសម្បីតែជីវិតរបស់ខ្លួនការស្រឡាញ់ខ្លួនឯងគឺជាឧបសគ្គមួយដ៏មុតស្រួចជាងគេក្នុងការធ្វើជាសិស្សរបស់ទ្រង់ដរាបណាយើងមិនសុខចិត្តប្រគល់ជីវិតរបស់យើងដើម្បីទ្រង់ទេនោះយើងក៏មិនទាន់រស់នៅតាមរបៀបដែលព្រះជាម្ចាស់សព្វប្រហារតីនៅឡើយសិស្សដ៏ពិតត្រូវតែលះកាត់ចិត្តខ្លួនឯងបើអ្នកណាចង់មកតាមខ្ញុំនោះត្រូវលះកាត់ចិត្តខ្លួនឯងចោលចេញហើយផ្ទុកឈើឆ្កាងខ្លួនម៉ាថាយជំពូក16ខ24ការលះកាត់ចិត្តខ្លួនឯងមិនមែនមានន័យថាត្រូវប្រព្រឹត្តដូចតបោះនោះទេការធ្វើដូចជាតបោះមានន័យថាការតមហាមួយចំនួនតមនៅការសប្បាយរីករាយឬការលះបង់ទ្រព្យសម្បត្តិផ្សេងៗ
ផ្ទុយទៅវិញការលះកាត់ចិត្តខ្លួនឯងនោះមានន័យថាយើងត្រូវចោះចូលយ៉ាងពេញលិញចំពោះការយកព្រះគ្រីស្ទធ្វើជាម្ចាស់ហើយខ្លួនឯងមិនមានសិទ្ធិអំណាចអ្វីទាល់តែសោះនោះមានន័យថាខ្លួនឯងដាក់រាជថ្វាយទ្រង់ការលះកាត់ចិត្តខ្លួនឯងមានបញ្ជាក់នៅក្នុងសម្រង់សម្ដីរបស់លោក Henry Martin អោព្រះអង្គម្ចាស់អើយសូមកុំឲ្យទូបង្គំមានឆន្ទៈដែលកើតចេញដោយខ្លួនឯងឬក៏ចាត់ទុកសុភមង្គលពិតរបស់ខ្លួនដោយការពឹងផ្អែកទៅលើស្ថានភាពខាងសាច់ឈាមទូបង្គំនោះឡើយទូបើវាស្ថិតក្នុងកម្រិតដ៏តូចយ៉ាងណាក៏ដោយប៉ុន្តែសូមឲ្យទាំងអស់កើតមានឡើងដោយអនុលោមទៅតាមប្រហារតីរបស់ទ្រង់វិញព្រះអង្គម្ចាស់ខ្ញុំរងរឿងអស្ចារ្យទ្រង់ឱបក្រសោបក្នុងព្រះហត្ថាឆន្ទៈនៃខ្ញុំគឺអង្គសត្រាអំណរគ្រប់គ្រាបានបំរើទ្រង់លោក H.G. Small សេះដល់ពិតត្រូវតែជ្រើសយកឈើឆ្កាងដោយចេតនាបើអ្នកណាចង់មកតាមខ្ញុំនោះត្រូវឲ្យលះកាត់ចិត្តខ្លួនឯងចោលចេញហើយផ្ទុកឈើឆ្កាងខ្លួនម៉ាថាយជំពូក16ខ24ឈើឆ្កាងមិននឹងពិការភាពខាងផ្លូវកាយឬការឈឺចាប់ខាងផ្លូវចិត្តនោះទេព្រោះបញ្ហាទាំងនេះវាកើតមានជាធម្មតាចំពោះមនុស្សគ្រប់រូបទៅហើយផ្លូវនៃឈើឆ្កាងគឺជាកន្លងមួយដែលយើងជ្រើសរើសដើរដោយចេតនាគឺដោយដែលលោក C A Code បានលើកឡើងថាផ្លូវនៃឈើឆ្កាងគឺជាកន្លងមួយដែលលោកកៃបានគិតថាជាកន្លងនៃសេចក្តីអាប់យុះនិងសេចក្តីបន្ទោសឈើឆ្កាងតំណាងពីភាពអាម៉ាស់ការបៀតបៀននិងការធ្វើទុក្ខទោសដែលលោកកៃបានផ្ទុកលើព្រះរាជបុត្រារបស់ព្រះជាម្ចាស់ហើយដែលលោកកៃនឹងផ្ទុកលើអស់អ្នកទាំងឡាយណាដែលសម្រេចចិត្តក្រោកឈរប្រឆាំងនឹងទំនោរដែលជំរុញពួកគេយើងអាចគិតពីភាពអាម៉ាស់នៃឈើឆ្កាងបានយ៉ាងងាយដោយគ្រាន់តែត្រាប់តាមរបៀបនៃលោកីសះដល់ពិតត្រូវតែចំណាយជីវិតដើរតាមព្រះគ្រីស្ទបើអ្នកណាចង់មកតាមខ្ញុំនោះត្រូវឲ្យលះកាត់ចិត្តខ្លួនឯងចោលចេញហើយផ្ទុកឈើឆ្កាងខ្លួនមកតាមខ្ញុំចុះម៉ាថាយជំពូក16ខ24ដើម្បីឲ្យយើងយល់ពីអត្ថន័យពីថាសេចក្តីទាំងនេះមានន័យយ៉ាងដូចម្តេចគឺយើងគ្រាន់តែត្រូវសួរខ្លួនឯងថាតើជីវិតរស់នៅរបស់ព្រះអង្គម្ចាស់យេស៊ូវមានលក្ខណៈបែបណាជីវិតរស់នៅរបស់ទ្រង់មានលក្ខណៈពេញដោយការស្ដាប់បង្គាប់តាមប្រហារតីរបស់ព្រះជាម្ចាស់ការរស់នៅក្នុងអំណាចរបស់ព្រះវិញ្ញាណបរិសុទ្ធការបម្រើមនុស្សដទៃដោយមិនមានភាពអាត្មានិយមព្រមទាំងចេះអត់ធ្មត់និងការស៊ូប្រឈមមុខចំពោះសេចក្តីអាក្រក់ដ៏ធ្ងន់ធ្ងរមានភាពចេះឆ្លួលចេះចំណាយប្រាក់កាសនិងពេលវេលាបានយ៉ាងត្រឹមត្រូវដឹងខ្នាតស្លូតបូតហើយសប្បុរសនិងស្មោះត្រង់ព្រមទាំងមានភក្តីភាពកាឡាទីជំពូក5ខ22ដល់ខ23ដើម្បីធ្វើជាសិស្សរបស់ទ្រង់យើងត្រូវតែដើរឲ្យដូចជាទ្រង់បានដើរដែរយើងត្រូវតែបង្ហាញផលផ្លែដូចជាព្រះគ្រីស្ទយ៉ូហានជំពូក15ខ8សិស្សដ៏ពិតត្រូវតែមានសេចក្តីស្រឡាញ់ដ៏ឃ្លាវក្លាចំពោះអ្នកដែលជាកម្មសិទ្ធិរបស់ព្រះគ្រីស្ទគេនឹងដឹងថាអ្នករាល់គ្នាជាសិស្សរបស់ខ្ញុំដោយសារសេចក្តីនេះឯងគឺដោយអ្នករាល់គ្នាមានសេចក្តីស្រឡាញ់ដល់គ្នាទៅវិញទៅមកយ៉ូហានជំពូក13ខ35នេះគឺជាសេចក្តីស្រឡាញ់ដែលចាត់ទុកអ្នកដទៃប្រសើរជាងខ្លួនឯងហើយនេះក៏ជាសេចក្តីស្រឡាញ់ដែលគ្របបាំងអំពើបាបជាអណៃអណន់ពេត្រុសខ្សែទី1ចំពុក4ខ8សេចក្តីស្រឡាញ់បែបនេះតែងតែអត់ធ្មត់ហើយសប្បុរសក៏មិនចេះអួតខ្លួនហើយមិនមានចិត្តធំផងមិនដែលប្រព្រឹត្តបែបមិនគួរសមមិនដែលរកប្រយោជន៍ផ្ទាល់ខ្លួនមិនរហ័សខឹងនិងមិនដែលមានគំនិតអាក្រក់ទេគឺគ្របបាំងទាំងអស់ទ្រាំទ្រទាំងអស់ជឿទាំងអស់សង្ឃឹមទាំងអស់ករិនថូសខ្សែទី1ចំពុក13ខ4ដល់ខ7ប្រសិនបើគ្មានសេចក្តីស្រឡាញ់បែបនេះទេភាពជាសិស្សច្បាស់ជាគ្មានប្រយោជន៍ហើយបដិសេធខ្លួនឯងចោលទៅទេដោយគ្រាន់តែទៅតាមបញ្ញត្តិរបស់សាសនាតែប៉ុណ្ណោះសិស្សដ៏ពិតត្រូវតែបន្តរស់នៅក្នុងព្រះបន្ទូលទ្រង់ដោយមិនរាថយ
បើអ្នករាល់គ្នានៅជាប់ក្នុងពាក្យខ្ញុំនោះអ្នករាល់គ្នាជាសិស្សខ្ញុំមែនយ៉ូហានជំពូក8ខ31ការធ្វើជាសិស្សដ៏ពិតតម្រូវឲ្យបុគ្គលនោះបន្តរស់នៅក្នុងភាពជាសិស្សជាដរាបការចាប់ផ្ដើមធ្វើជាសិស្សល្អគឺងាយស្រួលទេប្រៀបបានដូចជាអណ្ដាតភ្លើងកាំជ្រួចដែលបានផ្ទុះបែកផ្កាភ្លើងយ៉ាងស្អាតរួចក៏រលាយបាត់ទៅវិញមួយរំពេចប៉ុន្តែការសាក់លបងជាក់ស្ដែងដើម្បីឲ្យដឹងថាបុគ្គលម្នាក់បានក្លាយជាសិស្សដ៏ពិតគឺគាត់ត្រូវស៊ូទ្រាំរហូតដល់ទីបំផុតបុគ្គលណាដែលបានដាក់ដៃកាន់នឹងកលហើយងាកមើលទៅក្រោយគឺមិនស័ក្តិសមទៅនឹងនគររបស់ព្រះជាម្ចាស់ឡើយលូកាជំពូក9ខ62ការស្ដាប់បង្គាប់តាមបទកម្ពីតែម្ដងម្កាលនោះមិនគ្រប់គ្រាន់ទេព្រះគ្រីស្ទសពប្រហារតេឲ្យអ្នកដែលចង់ដើរតាមទ្រង់ស្ដាប់បង្គាប់ឲ្យខ្ជាប់ខ្ជួនដោយមិនប្រឆាំងឬសង្ស័យអ្វីឡើយសូមកុំឲ្យខ្ញុំបែរចេញពីទ្រង់ដងនង្គ័លជន់ដោយទឹកនេត្រាកណ្ដៀវវិនាសច្រេះចាប់យ៉ាងណាសូមទ្រង់រក្សាកុំឲ្យបែកបាក់មិនស្គាល់អ្នកនិពន្ធសិស្សដ៏ពិតត្រូវតែលះអាល័យអ្វីអ្វីទាំងអស់ដើម្បីតាមទ្រង់ដូច្នេះអស់អ្នកណានៃអ្នករាល់គ្នាដែលមិនលះអាល័យពីរបស់ទ្រព្យខ្លួនទាំងអស់នោះនឹងធ្វើជាសិស្សខ្ញុំមិនបានទេលូកាជំពូក14ខ33មនុស្សភាគច្រើនគិតថាលក្ខណៈនៃភាពជាសិស្សរបស់ព្រះគ្រីស្ទក្នុងខកម្ពីមួយនេះពិបាកអនុវត្តជាងគេតាមពិតមានមនុស្សជាច្រើនមិនសូវចូលចិត្តខកម្ពីនេះនោះទេអ្នកទេវវិទូអាចបង្កើតលេសបានជាង1000ហេតុផលដែលថាខកម្ពីនេះមិនមែនមានន័យថាត្រូវលះអាល័យពីរបស់ទ្រព្យខ្លួនទាំងអស់នោះទេប៉ុន្តែយើងដែលជាសិស្សសាមញ្ញៗងាយនឹងទទួលយកខកម្ពីនេះហើយទទួលស្គាល់ថាព្រះគ្រីស្ទជ្រាបពីអ្វីដែលទ្រង់បានមានបន្ទូលតើការលះអាល័យពីរបស់ទ្រព្យខ្លួនទាំងអស់មានន័យយ៉ាងដូចម្តេចនេះមានន័យថាសិស្សរបស់ទ្រង់ត្រូវតែលះបង់ទ្រព្យសម្បត្តិដែលមិនចាំបាច់របស់ខ្លួនទាំងអស់ចោលដើម្បីយកវាមកប្រើប្រាស់ក្នុងការផ្សាយដំណឹងល្អបុគ្គលណាដែលលះបង់គ្រប់អ្វីៗទាំងអស់ចោលនោះមិនមែនមានន័យថាគាត់ចំណាយពេលដោយឥតប្រយោជន៍នោះទេគាត់នៅតែខំប្រឹងធ្វើការដើម្បីផ្គត់ផ្គង់តម្រូវការចាំបាច់នាពេលបច្ចុប្បន្នរបស់គ្រួសារគាត់និងខ្លួនគាត់ផ្ទាល់ប៉ុន្តែចាប់តាំងពីគាត់បានមានចិត្តឆេះឆួលដើម្បីផ្សព្វផ្សាយពីព្រះគ្រីស្ទមកគាត់បានដាក់ចិត្តដាក់កាយទាំងស្រុងក្នុងការងាររបស់ព្រះជាម្ចាស់ខ្ពស់ជាងការផ្គត់ផ្គង់តម្រូវការបច្ចុប្បន្នរបស់គាត់ទៅទៀតហើយបានផ្ញើអនាគតទាំងស្រុងនឹងព្រះជាម្ចាស់តែម្ដងនៅក្នុងការស្វែងរកនគរនិងសេចក្តីសុចរិតនៃព្រះជាម្ចាស់ជាចម្បងគាត់ជឿថាគាត់នឹងមិនចេះខ្វះម្ហូបអាហារនិងសម្ភារបំពាក់សោះឡើយគាត់មិនសុខចិត្តក្តោបលុយរបស់គាត់ស្របពេលដែលគាត់ដឹងថាមានមនុស្សដែលត្រូវការដំណឹងល្អជាច្រើនកំពុងតែវិនាគាត់មិនចង់ខ្ជះខ្ជាយជីវិតរបស់គាត់ដោយការបង្កើតទ្រព្យសម្បត្តិដែលនឹងធ្លាក់ក្នុងកណ្ដាប់ដៃរបស់អរិយនៅពេលដែលព្រះគ្រីស្ទយាងមកយកពួកបរិសុទ្ធរបស់ទ្រង់នោះឡើយគាត់ចង់ស្ដាប់តាមសេចក្តីបង្គាប់របស់ព្រះអង្គម្ចាស់ដែលទោះនឹងការប្រមូលទ្រព្យសម្បត្តិទុកនៅលើផែនដីនេះគាត់បានឯកភាពនឹងសម្ដីរបស់លោក David Livingstone តាក់ទងទៅនឹងការលះអាល័យអ្វីៗទាំងអស់ចោលថាខ្ញុំសោកស្ដាយណាស់ដែលខ្ញុំគ្មានអ្វីសេះសល់ថ្វាយទៅទ្រង់ទៀតសេចក្តីទាំងនេះគឺជាលក្ខខណ្ឌទាំង7យ៉ាងនៃភាពជាសិស្សរបស់ព្រះគ្រីស្ទលក្ខខណ្ឌទាំង7នេះមានភាពច្បាស់លាស់ហើយក៏មិនមានមន្ទិលសង្ស័យអ្វីនោះដែរពិតប្រាកដណាស់យើងបានដាក់ទោសខ្លួនឯងថាជាអ្នកបម្រើដែលគ្មានបានផលចំណេញដោយសារយើងមិនបានអនុវត្តតាមលក្ខខណ្ឌទាំងនេះបានទាំងស្រុងប៉ុន្តែតើសេចក្តីពិតរបស់ព្រះជាម្ចាស់នឹងត្រូវបង្ខាំងជារៀងរហូតដោយសារការបរាជ័យនៃប្រជារាស្ត្ររបស់ទ្រង់ឬតើវាមិនមែនជាការពិតទេឬអីដែលថាសាលិខិតតែងតែធំជាងអ្នកនាំសារនោះតើវាមិនមែនជាការត្រឹមត្រូវទេឬអីដែលថាព្រះជាម្ចាស់ទ្រង់ពិតត្រង់ហើយមនុស្សគ្រប់គ្នាគឺជាអ្នកភូតផោតើយើងមិនគួរនិយាយឲ្យដូចអ្វីដែលអ្នកជឿចំនួនមុនលើកឡើងថាសូមឲ្យព្រះហឫទ័យទ្រង់បានសម្រេចទោះបើខ្ញុំត្រូវវិនិច្ឆ័យក៏ដោយទេឬអីស្របពេលដែលយើងសារភាពពីការបរាជ័យកន្លងមករបស់យើង
នោះចូលឲ្យយើងហ៊ានប្រឈមមុខទៅនឹងបញ្ញត្តិរបស់ព្រះគ្រីស្ទចំពោះយើងហើយសូមឲ្យយើងទាំងអស់គ្នាព្យាយាមធ្វើជាសិស្សដ៏ពិតប្រាកដរបស់ព្រះអង្គម្ចាស់ដ៏រុងរឿងនៃយើងចាប់ពីពេលនេះតទៅអោម្ចាស់ខ្ញុំអើយនាំខ្ញុំទៅទ្វារទ្រង់ផងខ្ញុំត្រៀមត្រាប់ត្រងចោះត្រជាសារជាថ្មីសូមចងខ្ញុំឲ្យជាប់នៅចំណងសេរីស៊ូទ្រាំគ្មិតខ្មៃនឿយហត់ស្ដាប់បង្គាប់ទ្រង់